ឥឡូវខ្ញុំប្រកាសអនាគតចាំបាច់សូមធ្វើសេចក្តីនៃអត្ថាធិប្បាយត្រួសត្រាសអំពីកថាខណ្ឌទី2ពីព្រោះក្នុងកថាខណ្ឌទី2នេះមានន័យច្រើនទូលំទូលាយណាស់តែថារដ្ឋទាំងឡាយក្នុងការពិគ្រោះយោបល់និងសហការជាមួយជនជាតិដើមទាំងឡាយត្រូវចាត់វិធានការបានជាក់ស្ដែងដើម្បីការពារនៅសមាជនជាតិដើមទាំងឡាយគឺមាន4ដំណាក់កាលដែលត្រូវចាត់ការទី1រដ្ឋទាំងឡាយរដ្ឋទាំងឡាយនៅក្នុងពិភពលោកសម្ដៅដល់រដ្ឋទាំងឡាយក្នុងពិភពលោករដ្ឋណាក៏ដោយអោយតែមានរដ្ឋទាំងឡាយនោះមកគ្រប់គ្រងលើជនជាតិដើមដែលហត់ដូចជាយើងនៅវៀតណាមអញ្ចឹងវៀតណាមហៅថាវៀតណាមខាងត្បូងប៉ុន្តែយើងដីកម្ពុជាក្រោមគឺជាដីរបស់ខ្មែរម៉ែក្រោមយើងមិននៅមិនដូច្នេះខ្មែរក្រោមយើងជាជនជាតិដើមដែលហត់នៅប្រទេសអូស្ត្រាលីអញ្ចឹងអាបូរីជីនីគេមករស់នៅនឹងមិនអូស្ត្រាលីគេទទួលស្គាល់ថាអាបូរីជីនីជាជនជាតិដើមបាទនៅអាមេរិកអញ្ចឹងដែលសហរដ្ឋអាមេរិកហ្នឹងជនជាតិអាមេរិកស្បែកក្រហមគេហៅអាមេរិក American Indian ហ្នឹងពួកហ្នឹងវាមិននៅមិនវារស់នៅនឹងមុនពួកអឺរ៉ុបមិននៅក្រោយក៏ទទួលស្គាល់ពួកហ្នឹងក៏ជាជនជាតិដើមហើយនៅញូហ្សេឡង់ក៏អញ្ចឹងកាណាដាក៏អញ្ចឹងដូច្នេះវៀតណាមក៏ត្រូវទទួលស្គាល់ថាខ្មែរក្រោមជាជនជាតិដើមដែរអុយក្នុងការពិគ្រោះគ្នាជាមួយជនជាតិដើមហ្នឹងពីគ្រូហើយធ្វើយ៉ាងម៉េចទៅរួមសហការជាមួយជនជាតិដើមរួមសហការជាមួយជនជាតិដើមគឺជាមួយដែលអ្នកមានការឆ្លៀសវៃអ្នកដឹកនាំសង្គមរបស់ជនជាតិដើមហ្នឹងពីគ្រូជាមួយរដ្ឋហ្នឹងត្រូវចាត់វិធានការយ៉ាងណាឲ្យវិធានការហ្នឹងមានភាពជាក់ស្ដែងពិតប្រាកដដើម្បីការពារពួកកុមារដែលជាកុមារជនជាតិដើមហ្នឹងពីព្រោះភាពច្រើនយើងជាជនជាតិដើមមិនសូវបានរៀនសូត្រចេះដឹងច្បាស់លាស់ប៉ុន្មានទេការដែលឆ្លៀសវៃហ្នឹងច្រើនតែមានការចាញ់បោកឬបញ្ឆោតរបស់អ្នកដទៃដែលងាយស្រួលក្នុងការបោកប្រាស់ដូច្នេះការពារកុមារជនជាតិដើមពីអីពីការកេងប្រវ័ញ្ចផ្នែកសេដ្ឋកិច្ចនេះជាការមួយដែលគួរឲ្យបកស្រាយពាក្យថាកេងប្រវ័ញ្ចក្នុងសេដ្ឋកិច្ចនេះគឺពេលប្រវ័ញ្ចយ៉ាងម៉េចខ្លះទៅមនុស្សយើងបើកុមារដែលអាយុពុំតាន់បានពេញវ័យធ្វើការងារផងចូលទៅធ្វើកិច្ចការក្នុងមន្ទីរណាមួយកន្លែងណាមួយក្នុងរោងចក្រឬក៏ក្នុងក្រុមហ៊ុនណាមួយដែលធ្វើការជាកម្មករឬក៏ជាកម្មករផ្នែកខាងបុគ្គលិកធ្វើការក្នុងបូរូក្តីវាតែងតែមានការគៀបសង្កត់អំពីប្រធានឬក៏អំពីម្ចាស់អង្គការនោះឬដោយនិយាយដោយត្រង់ទៅគឺថាក្រុមហ៊ុននីមួយៗនឹងមានការគៀបសង្កត់ដល់បង្ខំឲ្យកុមារនឹងធ្វើកិច្ចការណាដែលមិនសមស្របដែលគួរធ្វើនឹងក៏បង្ខំឲ្យធ្វើហើយបើនិយាយឲ្យចំទៅក្នុងអា economic exploitation បើសំដៅដល់ពួកកុមារនឹងគឺថានិយាយចំថាអ្នកដែលមានកម្រិតចង់ឲ្យពួកកុមារនឹងទៅធ្វើការដោយបង្ខំចិត្តមិនដំបូងដាក់លុយចំណុយបន្តិចបន្តួចថាអើទៅធ្វើកិច្ចការហ្នឹងបានលុយច្រើនកុមារហ្នឹងក៏ពេញចិត្តចូលប្រយុទ្ធទៅធ្វើបើក្មេងៗស្រីទេគេបញ្ឆោតទៅគេចាប់ចលិះឲ្យទៅធ្វើជាស្ត្រីខូចណាដើម្បីរកលុយឲ្យគេអ្នកដែលបានទទួលផលប្រយោជន៍អំពីហ្នឹងគឺជាផលប្រយោជន៍មួយដែលមិនមានភាពយុត្តិធម៌ជាភាពអយុត្តិធម៌ភាពខូខូភាពអានេះរំលោភបំពានមកលើសិទ្ធិសេរីភាពរបស់កុមារហ្នឹងយើងឃើញមានសឹងតែមានចំគ្រប់ប្រទេសដែលត្រូវចាំជាប្រទេសដែលនៅអាស៊ីខាងផ្នែកអាស៊ីខាងកើតហ្នឹងវាអាស៊ីបូព៌ាហ្នឹងវាមានរឿងរ៉ាវច្រើនដែលត្រូវចាប់ចម្រិតក្មេងយកទៅបង្ខំឲ្យធ្វើការឲ្យខ្លួនដើម្បីយកផលប្រយោជន៍នោះហើយការដែលបើចាប់បាត់ទៅអ្នកខ្លះបាត់កូនរហូតទៅអត់ដឹងថាកូនទៅធ្វើស្អីណារហូតដល់4ដល់20ឆ្នាំបានឃើញតែប្រើការលេងកើតបានឲ្យចេញមករួចវិញអាហ្នឹងជារឿងមួយដែលយើងត្រូវតែពិគ្រោះដាក់គម្រោងការជាមួយរដ្ឋាភិបាលហ្នឹងត្រូវតែពិគ្រោះជាមួយជនជាតិដើមដើម្បីដាក់វិធានការការពារកុំឲ្យក្មេងកុមារដែលជាជនជាតិដើមដូចខ្ញុំកណាបាននិយាយពីខាងដើមថាកុមារជនជាតិដើមមិនសូវបានរៀនសូត្របានច្បាស់លាស់ត្រឹមត្រូវដូច្នេះការដែលគេបញ្ឆោតឬក៏បញ្ឆោតរឿងមួយដើម្បីឲ្យធ្វើអំពើខុសហើយដល់ធ្វើជ្រុលទៅហើយកែខ្លួនមិនរួចទេការឆោតបោកកណាអំពើហ្នឹងដែលធ្វើទៅហើយកែខ្លួនមិនបានអញ្ចឹងវាប៉ះពាល់ដល់ទាំងពីរូបរាងកាយពី
ពីកម្លាំងកាយពីរូបរាងកាយប៉ះពាល់ដល់សតិចិត្តគំនិតសតិអារម្មណ៍តាំងពីសិលធម៌អីវាបណ្ដោះបណ្ដាលរហូតនៅក្នុងសង្គមគេហៅថា social development ហ្នឹងអាការដែលចម្រើននៅក្នុងសង្គមហ្នឹងវាមិនធ្វើឲ្យកុមារហ្នឹងមានភាពរីករាយស្រស់បោះក្នុងសង្គមទេវាធ្វើឲ្យកុមារហ្នឹងមានភាពវើវឹកតូចចិត្តឈឺចិត្តយ៉ាងក្រៃលែងដែលมันអាចចូលរស់ក្នុងសង្គមគេបានដោយមានរបៀបបកត្រឹមត្រូវទេបើសិនជាត្រូវគេគៀតនឹងគាត់របៀបហ្នឹងអាហ្នឹងជារឿងមួយដែលគួរឲ្យគេថាប្រុងប្រយ័ត្នទៅទីបំផុតកុំឲ្យធ្លាក់ទៅក្នុងករណីហ្នឹងអានេះចង់និយាយពី economic exploitation ហើយម្យ៉ាងទៀតគ្រប់និន្នាការនៃរោងចក្រផ្សេងៗហ្នឹងគេមានរបៀបវិធីធ្វើការពោះអញ្ចឹងហើយបានអង្គការសហជីពគេចេញច្បាប់ការពារដើម្បីឲ្យកុមារហ្នឹងមានរបៀបត្រឹមត្រូវកុំឲ្យអង្គការផ្សេងៗហ្នឹងមានការបីកេប្រវាញ់ពីកម្លាំងកុមារបង្ខំឲ្យធ្វើការហួសពេករហូតដល់មានគ្រោះថ្នាក់ដល់សុខភាពបាត់បង់នៃការសិក្សាគ្រប់បែបយ៉ាងជារឿងមួយដែលយើងគួរឲ្យកត់សម្គាល់ហើយជាពិសេសចង់ឲ្យពជាប្រដ្ឋខ្មែរក្រមដែលអ្នកមានដែលជាបញ្ញវន្តក្តីចាស់ប្រធាចារក្តីដែលមានបញ្ញាផ្នែកខាងប្រសងអីហ្នឹងគួរទៅពិគ្រោះជាមួយរដ្ឋាភិបាលវៀតណាមហ្នឹងចាត់វិធានការយ៉ាងណាការពារកុំឲ្យយុវជនខ្មែរក្រមយើងបុរសក្តីស្ត្រីក្តីដែលត្រូវគេបញ្ឆោតឲ្យទៅធ្វើកិច្ចការអស់ហ្នឹងវាមិនជាការមួយដ៏ល្អទេវាមានមិនមែនអត់ទេវាមានក្នុងសង្គមហ្នឹងបានគេចែកច្បាប់នឹងឡើងដើម្បីការពារឲ្យយើងប្រុងប្រយ័ត្នការពារដែលធ្វើការដែលធ្វើទៅហើយហ្នឹងវាប៉ះសង្កេតអីខ្លះមើលប៉ះសង្កេតផ្នែកខាងកៃប្រវាញ់ផ្នែកខាងសេដ្ឋកិច្ចហើយការពារអីទៀតភាពគ្រោះថ្នាក់ភាពគ្រោះថ្នាក់ហើយការពារអីទៀតការពារប៉ះពាល់ដល់ការសិក្សាបាត់បង់ការសិក្សាហើយប៉ះពាល់អីទៀតគឺប៉ះពាល់ដល់ភាពដល់សុខភាពរបស់ខ្លួនសុខភាពដល់តាំងពីរាងកាយតាំងពីចិត្តស្មារតីសិលធម៌នៅក្នុងសង្គមរបស់ខ្លួនក្នុងអារម្មណ៍របស់ខ្លួនហ្នឹងចិត្តចប់សង្គមហ្នឹងហើយទីបំផុតគេយល់ឃើញថាកុមារដែលគេហៅអង់គ្លេសគេហៅថា vulnerability ហ្នឹងគឺថាភាពងាយស្រួលគេងាយស្រួលគេចង់និយាយថាក្មេងងាយស្រួលបញ្ឆោតបង្ខំឲ្យធ្វើងាយស្រួលណាស់ក្មេងហើយមនុស្សចាស់ជាងនេះកាលណាដល់ចាស់ពេកទៅវិញវត្តហ្នឹងវាជាងាយស្រួលក្នុងការដែលគ្រោះថ្នាក់ហ្នឹងកើតឡើងគាត់អត់ដឹងខ្លួនហើយក្មេងអាចចាញ់បោកកាលណាចាញ់បោកគេណាអុយក្នុងហ្នឹងអ្នកដែលគីប្រវាញ់ហ្នឹងគឺចង់មាននឹងអត់គិតថាធ្វើទៅបំពេញអាលែងច្បាប់ណែនៃកម្មករអន្តរជាតិទៅដូចយកទីធានពីម្សិលនិយាយច្បាស់រឿងកម្មករយ៉ាងម៉េចហ្នឹងហើយអញ្ចឹងទៅវាមានបញ្ហាចង់ចង់កន្លែងហ្នឹងហើយចង់អុយបញ្ញវន្តឬក៏ចាស់ព្រឹទ្ធាចារ្យផ្នែកខាងប្រសងក្តីព្រះអង្គមានវ័យចាស់សិក្សាបានច្រើនគួរតែពន្យល់គួរតែពិគ្រោះសុំពិគ្រោះសុំយោបល់ជាមួយនឹងរដ្ឋាភិបាលវៀតណាមធ្វើម៉េចទប់ស្កាត់កុំអុយណែបងប្អូនដែលយុវជនយុវនារីខ្មែរក្រមនឹងដែលនៅក្មេងៗហ្នឹងមានការចាញ់បោកគេហ្នឹងត្រូវតែអប់រំឲ្យចេះដឹងឲ្យច្បាស់លាស់រឿងហ្នឹងការពារបានពីព្រោះការដែលធ្លាក់ទៅអញ្ចឹងហើយវាមិនមែនស្រួលទេវាធ្វើឲ្យអ្នកហ្នឹងមានការត្រូវគៀតសង្កត់ឈឺចិត្តរហូតអស់មួយជីវិតទៅបីរួចរើបម្រាស់ចេញមកហើយក៏នៅតែមានអារម្មណ៍នៅក្នុងហ្នឹងវាឈឺចាប់រហូតហ្នឹងអាការដែលគេបោកហ្នឹងឲ្យការបង្ខំឲ្យធ្វើការដែលខ្លួនមិនចង់ធ្វើហើយត្រូវបង្ខំឲ្យធ្វើហើយឲ្យប្រាក់ខែថោកអីតិចតួចហ្នឹងអាហ្នឹងជារឿងមួយមិនសមស្របដូច្នេះក្នុងកថាខណ្ឌទី2គឺចង់និយាយពីរឿងហ្នឹងបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្នាផងសូមអរគុណ
សូមមេត្តាជួយ Subscribe នៅ Channel KKCC TV នេះផងដើម្បីទទួលបាននូវចំណេះដឹងហើយទទួលបាននូវព័ត៌មានថ្មីៗអំពីទូរទស្សន៍ KKCC របស់យើងខ្ញុំសូមអរគុណច្រើនចំពោះការចូលរួមទស្សនាសូមអរគុណ